លោកស្រីស៊ីកូហាស៊ីម៉ូតូប្រធានតូក្យូពិភពលោកបានលើកឡើងថាលោកស្រីរំពឹងថាការចាក់វ៉ាក់សាំងនឹងអនុញ្ញាតឲ្យសមាជិកបុគ្គលិកចូលរួមក្នុងប្រតិបត្តិការព្រឹត្តិការណ៍តូក្យូអូឡាំពិកជាមួយនឹងសន្តិភាពផ្លូវចិត្តដោយមានទំនុកចិត្តហើយលោកស្រីហាស៊ីម៉ូតូក៏បានបញ្ជាក់បន្ថែមទៀតថាការចាក់វ៉ាក់សាំងនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែមិថុនាខណៈដែលការចាក់វ៉ាក់សាំងដូសទី2នឹងត្រូវបញ្ចប់រួចរាល់ន